ចេញទៅហើយពណ៌ខៀវទឹកបិចបងប្អូនបាទឡានស្អាតរៀបចំឲ្យអស់លេងឲ្យអស់បាទប្រភេទឡានស្អាតរៀបចំឲ្យអស់នៅមិនយូរបងប្អូនណាចេញទៅបងខាងខេត្តកណ្ដាលគាត់មកជិះជាន់សាកមកជុំបាទសេឯកសាររាប់លុយឡានស្អាតទៅហើយប្រយបាទពុកម៉ែបងប្អូនលក់ចេញណាពុកម៉ែបងប្អូនណាលក់ចេញហើយបាទឡានផុសថ្ងៃមុនបាទកូឡាឆ្នាំ1998ពណ៌ខៀវចាស់ឥឡូវថ្ងៃនេះលក់ចេញណាបងប្អូនណាបងប្រុសខាងខេត្តកណ្ដាលបាទបាទទៅលើបងប្រុសនៅខាងខេត្តកណ្ដាល គាត់មកមើលជាក់ស្ដែងបាទស្រឡាញ់ពេញចិត្តដើងជីជន់សាកមជុំសេឯកសាររាប់លុយបាទយកទៅប្រើសុខសប្បាយហេងហេងបងជួយពបងយកប្រើនំលៀបនំជ័យឡានកម្រប្រភេទពងកម្រហ្នឹងបងប្អូនណាពងខៀវចាស់យូរយូរជួបមួយបាទឥឡូវគាត់យកទៅបាត់ហើយគាត់យកទៅប្រើបងប្អូនណាបាទហេងហេងហើយក៏ចង់បញ្ជាក់ប្រាប់មុខម៉ែបងប្អូនដែរថាយើងលក់ចេញហើយមួយហ្នឹងមិនតែនៅមានបន្តបន្តទៀតណាបងប្អូនណាមានពណ៌ខ្មៅមានពណ៌ក្រហមមានច្រើនទៀតមាន94 98 CRV បាទមានតាំងពី03មានជាប្រភេទឡានធំធំពួក Lexus 300 Prius Highlander គឺយើងនៅមានបន្តបន្តទៀតណាបងប្អូនបើសិនជាស្រឡាញ់ឡានចង់បានឡានយកទៅជិះយកទៅប្រើបាទលក្ខណៈគ្រួសារឡានដែលរៀបចំហើយយកទៅជិះអត់ខ្វល់ចិត្តបាទរៀបចំដាច់ដាច់ឡានស្អាតពុកម៉ែបងប្អូនអាចមកមើលចាក់ស្ដែងបានបាទទីតាំងថានៅបរិយថ្មីកបល3ផ្ទះ89ផ្លូវ 9M បាទពោះពីផ្សារបរិយថ្មីកបល3តាហើយជា500ម៉ែត្រមកដល់ពុកម៉ែបងប្អូនណាបាទអរគុណច្រើនជម្រាបលាពុកម៉ែបងប្អូនបាទសុខសប្បាយហេងទាំងអស់គ្នាបាទ។